Sangham Saranam Gacchami 11. អថខហោសុតណោកលន្តបតោវេសាលយ៉ាងតាំងករណីយ៉ាងតៃរេត្វាយេនៈកលន្តគិមោយេនៈមេតាបិតរោតេនុបសង្កមិឧបសង្កមិត្វាមេតាបិតរោអេតតវោចៈអម្មតាតយថាយថាហੰភគវតាតហម្មੰទេសេតាំងអាជីនាមិអ្នកយិទាំងសុករੰអគិរੰអច្ឆាវសតាអេកន្តៈបរិបណ្ណੰអេកន្តៈបរិសទ្ធੰសង្ឃៈលិកហេតាំងព្រះមចរិយ៉ាងចរិតੰឥច្ឆាមិហੰកេសមស្សង្អោហារេត្វាកាសាយានិវត្ថានិអច្ឆាតិត្វាអគិរស្មាអនគិរិយ៉ាងបព្វជិតੰអនុជានិថៈមੰអគិរស្មាអនគិរិយ៉ាងបព្វជិយេតិ11 លំដាប់នោះសុទិនកលន្តបុត្របានសម្រេចកិច្ចការដែលខ្លួនត្រូវធ្វើក្នុងក្រុងវេសាលីនោះរួចស្រេចហើយក៏វិលត្រឡប់មកស្រុកកលន្តវិញបានចូលទៅរកមាតាបិតាហើយជម្រាបមាតាបិតាថាបពិតអ្នកម្ដាយអ្នកឪពុកខ្ញុំបានស្ដាប់ធម៌ដែលព្រះដ៏មានជោគទ្រង់សម្ដែងដោយដំណើរយ៉ាងណាក៏យល់តាមដំណើរទាំងនោះហើយខ្ញុំបាទគិតថាបើខ្ញុំនៅជាគ្រហស្ថគ្រប់គ្រងផ្ទះនោះមិនងាយនឹងប្រព្រឹត្តព្រះមច្ចរិយធម៌ឲ្យបរិបូរណ៍តែម្យ៉ាងឲ្យបរិសុទ្ធតែម្យ៉ាងដូចជាសង្ឃដែលគេខាត់ហើយនោះទេខ្ញុំបាទចង់កោរសក់និងពុកមាត់ពុកចង្ការួចស្លៀកដណ្ដប់សំពត់ជ្រលក់អំចាត់ហើយចេញចាក់ផ្ទះទៅបួសប្រតិបត្តិក្នុងផ្លូវដែលគ្មានប្រយោជន៍ដោយកិច្ចការក្នុងផ្ទះនោះណាស់សូមអ្នកម្ដាយអ្នកឪពុកអនុញ្ញាតឲ្យខ្ញុំបាទចេញចាក់ផ្ទះទៅបួសក្នុងព្រះពុទ្ធសាសនាឲ្យទានអេវង្វុតតេសុតនស្សៈកលន្តបុត្តស្សៈមេតាបិតរោសុទិនੰកលន្តបុត្តੰអេតតវោចុងថ្វាំងខោសិតាតសុទិនៈអម្ហាកੰអេកបត្តកោបិយោមនីបោសុខេទិតោសុខបរិហតោអ្នកថ្វាំងតាតសុទិណៈកិញ្ចេទុក្ខសៈជានិសេមរណេអ្នកបេមយន្តេអកាមកាវិនីភវិសាមៈកੰបនៈមយ៉ាងតាំងជីវន្តាំងអនុជានិសាមៈអគិរស្មាអនគិរិយ៉ាងបព្វជិយេតិមាតាបិតារបស់សុទិនកលន្តបុត្រកាលបើបានឮកូនលាដូច្នេះហើយក៏និយាយខាត់ថាមនាលសុទិនកូនបើឯងជាបុត្រឯករបស់យើងជាទីស្រឡាញ់ពេញចិត្តរបស់យើងធ្លាប់ស្ថិតនៅក្នុងសេចក្តីសុខមានអ្នកទំនប់បង្រង់ឲ្យបានសេចក្តីសុខណែសុទិនកូនបើឯងមិនដែលស្គាល់ទុក្ខបន្តិចបន្តួចសោះឡើយទោះបីបើឯងស្លាប់ក្តីយើងក៏មិនចង់ព្រាត់ប្រាសចាកបើឯងទេយើងនឹងអនុញ្ញាតបើកំពុងរស់នៅឲ្យចេញចាកផ្ទះទៅបួសក្នុងព្រះពុទ្ធសាសនាម្ដេចបាន
ตุเตยัมเปะเขาสุตโนกะลันเตะปตเตาเมียตาเปะตราวเอตะเตโวจะอัมเมตาตะยะธายะธาหังเพะเกะเวตาแฮมมังเตเสตังอาเจียเนียมิเนยิเตียงโสกรังอะกิรังอัชเชียเวสตาเอกันตะปะเรปอนนังเอกันตะปะเรสดแห่งสังฆะลิเขตังเปรมแมะจะริยังจะริตองเอชาแมะหังเกสะมัสสงเอาหาเรตวากาสายานิวัฏฐานิอัชชาเตตวาอะกีระสมาอะเนกีริยังปัปเปะจิตองอนุจีเนทะมังอะกีระสมาอะเนกีริยังปัปปะจียีเตเติบสุตินกลันเตะบดนิเยปีนี่นึ่งเมียดาใบดาเจียกมรบปีดองถาบอปัดเมียดาใบดาพ่อได้พระดำเนินประเพซ้ำได้หายได้ดำเนินอย่างนาขย่อมบ้านอยู่ตามดำเนินเตียงนกได้หายปั้นแต่บากย่อมในเจียกระหัวกรุบกรองเตะย่างนี่ก็มันเงียนังประพฤติพระมจริยธรรมอ่อยบริโภคใต้มาอย่างอ่อยบริสุทธิ์ใต้มาอย่างโดยจะสร้างเดลเกคัดให้นุเตขยำจังกาวสะนึ่งปกหมอดปกจังการุ่ยเลี้ยดันดับซ้ำปวดจุลโลอมจัดให้จังจะเตะหมกบัวขนมพระพุทธศาสนาโซเมียดาใบดาอนุญาตอ่อยขยำจังจะเตะเต่าบัวขนมพระพุทธศาสนาอ้อยเตียนตุเตยัมไปเขาสุตนาสะกะลันเตะปตตัสสะเมตตาเปตราวสุตนังกลันเตะปตังเอตะเตะโวจงถวังข้าวเสตาตะสุตเนะอัมหากังเอกปตะเก้าเปยาวมเนเป้าสุเคหิเตาสุขะปะเรหะเตาเนะถวังตาตะสุตเนะกัญเจตุกหัสสะจีเนเสเมะระเนเนเปแมะยันเตอากาแมะกาวิเนียทวิสาแมะกังปะเนะแมะยังตั้งจีวันตังอนุเจียนิสาแมะอะเกียระสมาอะเนะเกียริยังปัปปจียีเตเมียดาใบดาฮารบาสุตันกลันเตะบดเติบในเย่นังสุตันกลันเตะบดเจียกมรับปีดองโดยชนธาเนสุตันโกนบาไอเจียบดแต่มวยเจียตีสลันเป็นจัดระบายหญิงบาไอทลวบสทัดเนอขนมเสกเดซอกเมียนเนไทยรักษาอ่อยบานเสกเดซอกเนสุตันบ้ามันทลวบสกวลเสกเดตุกบันติกบันตุยซอตุใบสลับบาไอกระไดยืงมันจ้องปลดปราจะบาไอเตยืงนั่งอนุญาตบากำปงรถเนื้อเอาจังจะเตะตัวบัวขนมพระพุทธศาสนามาได้บานตะเตยัมเปะเขาสุตโนกลันเตะปตเตาเมียตาเปะเตาเอตะตะโวจะอเมตาตะยะธาหังแพะแกะเวตาแถมมังเตเสตังอาเจียเนเมเนยิเตียงโสกรังอะกิรังอาเชียวสตาเอกันตะปะเรปนังเอกันตะปะเรสัตแห่งสังฆะลิเขตังเปรมเมจะริยังจะเรตองเอชาเมหังเกสะมัสสงเอาห้าเรตวากาสายานิวัฏฐานิอัชชาเตตวาอะเกระสมาอะเนกิริยังปัปเปจิตองอนุจีเนทะมังอะเกระสมาอะเนกิริยังปัปปเจยีเต
សុទិនកលន្តបុត្របាននិយាយពាក្យនេះនឹងមេដាបិតាជាគម្រប់3ដងថាបបិទ្ធមេដាបិតាខ្ញុំដឹងច្បាស់នៅធម៌ដែលព្រះដ៏មានព្រះភិក្ខទ្រង់សម្ដែងដោយអាការយ៉ាងណាធម្មតាអ្នកនៅគ្រប់គ្រងផ្ទះនិងប្រព្រឹត្តព្រហ្មចរិយធម៌ឲ្យបរិបូរណ៍តែម្យ៉ាងឲ្យបរិសុទ្ធតែម្យ៉ាងបីដូចជាសង្ឃដែលបុគ្គលដុសខាត់ហើយមិនងាយធ្វើទេខ្ញុំប្រាថ្នាដើម្បីកោសក់និងពុកមាត់ហើយស្លៀកដណ្ដប់សម្ពុតកាសាយៈហើយចេញចាកផ្ទះទៅបួសជាបុគ្គលមិនត្រូវការដោយផ្ទះហេតុនេះសូមមេដាបិតាអនុញ្ញាតខ្ញុំឲ្យចេញចាកផ្ទះទៅបួសជាបុគ្គលមិនត្រូវការដោយផ្ទះវិញចុះតតិយំបេខោសុទិនសៈកលន្តពតតសៈមេតាបេតរោសុទិនំកលន្តពតតាំងអេតតវោចុងថ្វាំងខោសេតាតសុទនៈអំហាកាំងឯកបតកោបេយោមនីបោសុខហេធិតោសុខៈបរិហតោអ្នកថ្វាំងតាតសុទនៈកិញ្ចេទុក្ខហសៈជានិសេមរណេនបេមយន្តេអកាមកាវិនាភវិសាមៈកੰបនៈមយ៉ាងថ្វាំងជីវន្តាំងអនុជានិសាមៈអគិរស្មាអនគិរិយ៉ាងបបជាយីតេមេដាបិតារបស់សុទិនកលន្តបុត្របាននិយាយពាក្យនេះនឹងសុទិនកលន្តបុត្រជាគម្រប់3ដងថាណែសុទិនកូនបាឯងជាបុត្រតែមួយជាទីស្រឡាញ់ពេញចិត្តរបស់យើងធ្លាប់ស្ថិតនៅតែក្នុងសេចក្តីសុខមានអ្នកថែទាំឲ្យបានសេចក្តីសុខណែបាសុទិនបាមិនស្គាល់សេចក្តីទុក្ខបន្តិចសោះទោះបីស្លាប់ទៅក្តីយើងក៏មិនប្រាថ្នាឲ្យព្រាត់ប្រាសចាកបាយើងនឹងអនុញ្ញាតបាដែលកំពុងរស់នៅឲ្យចេញចាកផ្ទះហើយបួសក្នុងសាសនាដូចម្ដេចបានអតហខោសុទិណោកលន្តពតោអ្នកមੰមេតាបេតរោអនុជានន្តិអគិរស្មាអនគិរិយ៉ាងបបជាយេតេតតហេវៈអនន្តរហិតាយៈភូមិយានិបច្ចិអិធេវៈមេមរណੰភវិសតេបបជាវីតេគ្រានោះឯងសុទិនកលន្តបុត្រគិតថាមេដាបិតាមិនអនុញ្ញាតអញឲ្យចេញចាកផ្ទះបួសក្នុងសាសនាដូច្នេះហើយក៏ដួលដេកនៅលើផែនដីប្រះចាកគ្រឿងកម្រាលក្នុងទីនោះឯងដោយគិតថាអញនឹងស្លាប់ឬនឹងបានបួសក្នុងទីនេះជាប្រកបគ្រានោះសុទិនកលន្តបុត្រមិនបានបរិភោគបាយអស់1ពេល2ពេលក៏មាន3ពេលក៏មាន4ពេលក៏មាន5ពេលក៏មាន6ពេលក៏មាន7ពេលក៏មានអថខោសុទិណោកលន្តបតោអេកាំងបេភតតាំងអ្នកភុញ្ជីទ្វេបេភតតានិអ្នកភុញ្ជីតៃនិបេភតតានិអ្នកភុញ្ជីចតារិបេភតតានិអ្នកភុញ្ជីបញ្ចបេភតតានិអ្នកភុញ្ជីឆបេភតតានិអ្នកភុញ្ជីសត្តបេភតតានិអ្នកភុញ្ជីគ្រានោះសុទិនកលន្តបុត្រមិនបានបរិភោគបាយអស់1ពេល2ពេលក៏មាន3ពេលក៏មាន4ពេលក៏មាន5ពេលក៏មាន6ពេលក៏មាន7ពេលក៏មានខ្ញុំប្រកាសណាអាត្មាភាពសូមអភ័យទោសរាល់កំហុសទាំងឡាយដោយចេតនាក្តី
និងអចេតនាក្តីនិងសូមទទួលយកនៅការតិចទៀនអំពីសំណាក់នៃវិញ្ញូជនទាំងឡាយជួយបំពេញត្រង់ចំណុចដែលខ្វះខាតពុទ្ធសាសនាចិរੰតដ្ឋតោសូមឲ្យព្រះពុទ្ធសាសនាតាំងនៅអស់កាលយូរបរិយត្តិធម្មោសាសនាអាយុព្រះបរិយត្តិធម៌ជាអាយុនៃព្រះពុទ្ធសាសនាធម្មទានំសព្វទានំជីនិតិធម្មទានឈ្នះអស់ទានទាំងពួងសូមអនុមោទនាបុណ្យ